ចាប់ពីមួយរួចខែប្រតិបត្តិតាមកាលកំណត់រហូតដល់បន្ទុំ15ថ្ងៃគុតញាតមិត្តជួបជុំគ្រប់ស្រុកនិគមនៅតាមវត្តវាគ្រប់ស្រុកនិគមនៅតាមវត្តវាម៉ោង3ម៉ោង4អូនឮរកៀងគួងសូខ្លាំងខ្លាំងគឺជាសញ្ញាព្រះសង្ឃមរិស័ទប្រណិប័នធម៌អាសោធបារាទាំង12កងសោធបារាទាំង12កងនៅក្នុងគម្ពីរផលកម្មអំពើសត្វលោកបានធ្វើក្នុងគ្រាកន្លងចម្រើនវិនាងទាំង12កងខ្លះធ្វើកន្លងធ្លាក់នរុងប្រែតខ្លះធ្វើកន្លងធ្លាក់នរុងប្រែតកបបាយបិណ្ឌជូនដល់ដូនតាទុំនាមលោកថាកាលតាមជាហេតុញាតិពឹងពិសាខ្លាយខ្លួនជាប្រែតព្រោះហេតុតែឃ្លានបំពេញមុនលោកព្រោះហេតុតែឃ្លានបំពេញមុនលោកចាប់ពីមួយរួចខែប្រតិបត្តិតាមកាលកំណត់រហូតដល់បន្ទុំ15ថ្ងៃគុតញាតមិត្តជួបជុំគ្រប់ស្រុកនិគមនៅតាមវត្តវាគ្រប់ស្រុកនិគមនៅតាមវត្តវាម៉ោង3ម៉ោង4អូនឮរកៀងគួងសូខ្លាំងខ្លាំងគឺជាសញ្ញាព្រះសង្ឃមរិស័ទប្រណិប័នធម៌អាសោធបារាទាំង12កងសោធបារាទាំង12កងនៅក្នុងគម្ពីរផលកម្មអំពើសត្វលោកបានធ្វើក្នុងគ្រាកន្លងចម្រើនវិនាងទាំង12កងខ្លះធ្វើកន្លងធ្លាក់នរុងប្រែតខ្លះធ្វើកន្លងធ្លាក់នរុងប្រែតកបបាយបិណ្ឌជូនដល់ដូនតាទុំនាមលោកថាកាលតាមជាហេតុញាតិពឹងពិសាខ្លាយខ្លួនជាប្រែតព្រោះហេតុតែឃ្លានបំពេញមុនលោកព្រោះហេតុតែឃ្លានបំពេញមុនលោក